ចាំងសមអកាសក្រាប្រណបត្តិដល់អង្គពុទ្ធបរិស័ទដែលលៀងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាជាការបន់នឹងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមាត់ថោរតនតយសកខ្ញុំព្រះករុណាសូមលើហដ្ឋានមស្ការក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់សពសពកាលទាំងពួងនមស្ការប្រធេរានុធេរៈគ្រប់ព្រះអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមកាលឡាយឡងវេលាព្រឹកនេះស្មាននេះម៉ោង9:35 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីម៉ោង 6:35 នាទីព្រឹកនៅប្រទេសកម្ពុជាណាហើយញាតិញោមនៅសហរដ្ឋអាមេរិកទៅល្ងាចនៅខាងឡង់ប៊ីចកាលីហ្វ័រញ៉ាចេះដើមនោះម៉ោង 5:35 នាទីល្ងាចវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ12រោចខែពិសាឆ្នាំរោងឆោសពុទ្ធសករាជ2568ត្រូវនៅថ្ងៃច័ន្ទទី3ខែមិថុនាឆ្នាំ2024បន្តបន្តទៅខ្ញុំបកកណាអាភិបនឹងបានឱកាសពេលវេលារដ្ឋនេព្រះធរនៅក្នុងព្រះសូត្រនៅក្នុងចម្ពីខុទ្ទកនិកាយឧទានយមសំដែងនៅជាបន្តដើម្បីបានជាធម្មទានពេលព្រឹកទៅហើយព្រះសូត្រដែលត្រូវសំដែងបន្តគឺមានឈ្មោះថាសការៈសូត្រសការៈសូត្រជាព្រះសូត្រទី4នៅក្នុងមជ្ឈលន្ទវៈទី2ក្នុងគម្ពីរខុទ្ទកនិកាយ
ឧទានដែលមានសម្ដែងនៅក្នុងបេដភាគ52ទំព័រ137 138 139និងទំព័រ140ណែនឹងសក្ការៈសូត្រណាតើណាមានសម្ដែងនៅក្នុងបេដភាគ52ចាប់ពីទំព័រ137ដល់ទំព័រ140តែទំព័រ137គ្រាន់តែចាប់ផ្ដើមសេចក្តីទេមកជួរហ្នឹងអញ្ចឹងកូនចាស់ញាតិញោមមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌ណាជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានទាំងអស់គ្នាញោមនៅធម្មភាពពណ៌នាសេចក្តីក្នុងបីដកហើយអត្ថាធិប្បាយតាមពេលវេលាដែរចង់ដឹងថាតើសក្ការៈសូត្រនឹងនិយាយអំពីអ្វីណាមានដំណើររឿងរ៉ាវរកើតនៅប្រសូតនោះយ៉ាងណាកូនចាស់ញាតិញោមតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាទាំងខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានប្រភេទត្រង់គង់នៅក្នុងវត្តជេតុពនរបស់អាណាថាបណ្ឌិកសិទ្ធិទៀបក្រុងសាវត្ថីសម័យនោះឯងព្រះមានប្រភេទគេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានចីវរបណ្ឌបាទសេនាសនៈនិងគិលានបច្ចយៈភេសជ្ជៈបរិខាជាប្រក្រតីសម្បីភិក្ខុសង្ឃក៏គេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានចីវរបណ្ឌបាទសេនាសនៈនិងគិលានបច្ចយៈភេសជ្ជៈបរិខាដែរចំណែកពួកប្រិពាជុអន្តរថៃគេមិនធ្វើសក្ការៈមិនគោរពមិនរាប់អានមិនបូជាមិនកោតក្រែងមិនបានចីវរបណ្ឌបាទសេនាសនៈនិងគិលានបច្ចយៈភេសជ្ជៈបរិខាជាប្រក្រតីឡើយគ្រានោះឯងពួកប្រិពាជុអន្តរថៃកាលធន់ទ្រាំនឹងសក្ការៈចំពោះព្រះមានព្រះភិក្ខុនិងភិក្ខុសង្ឃមិនបានលោកឃើញពួកភិក្ខុក្នុងស្រុកក្តីក្នុងព្រៃក្តីក៏ជេរប្រតិចខឹងចាក់រុកដោយសម្ដីត្រកោះជារបស់អសប្បុរសលំដាប់នោះឯងពួកភិក្ខុច្រើនរូបចូលទៅគាល់ព្រះមានព្រះភិក្ខុលុះចូលទៅដល់ហើយថ្វាយបង្គំព្រះមានព្រះភិក្ខុរួចអង្គុយក្នុងទីសំគួរលោកភិក្ខុទាំងនោះអង្គុយក្នុងទីសំគួរហើយក៏ទូលព្រះមានព្រះភ័ក្រយ៉ាងនេះថាបបិទ្ធព្រះអង្គបានចម្រើនឥឡូវនេះព្រះមានព្រះភ័ក្រមានគេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានចីវរបណ្ឌបាទសេនាសនៈនឹងគិលានបច្ចយៈភេសជ្ជៈបរិខាទាំងភិក្ខុសង្ឃក៏គេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបានចីវរបណ្ឌបាទសេនាសនៈនឹងគិលានបច្ចយៈភេសជ្ជៈបរិខាជាប្រក្រតីដែរចំណែកខាងពួកប្រិពេជ្ជអន្តរថៃគេមិនធ្វើសក្ការៈមិនគោរពមិនរាប់អានមិនបូជាមិនកោតក្រែងមិនបានជាវរបណ្ឌបាទសេនាសនៈ
និងគិលានបច្ចយៈភេសជ្ជៈបរិខាជាប្រកដីបបិទ្ធព្រះអង្គដ៏ចម្រើនលំដាប់នោះឯងពួកប្រិពាចកអន្តរថៃទាំងនោះកាលអត់ទ្រាំនិងសក្ការៈចំពោះព្រះមេព្រះភិក្ខុនិងភិក្ខុសង្ឃមិនបានលោកបានឃើញពួកភិក្ខុសង្ឃក្នុងស្រុកក្តីក្នុងព្រៃក្តីក៏ជេរប្រតិចខឹងចរុកដោយវាចាត្រគោះជារបស់អសប្បុរសលោកព្រះមេព្រះភិក្ខុទ្រង់ជ្រាបច្បាស់នៅសក្តីនោះហើយតើបទ្រង់បន្លឺនៅឧទាននេះក្នុងវេលានោះថានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបសក្តីនោះហើយព្រះអង្គទ្រង់បន្លឺឧទានដែលមានបាលីថាគាមេអរញ្ញេសុខទុក្ខផុតថាเนเวตตะตาโนปะระตาติเหทะภุสันติภาษาอุปถังปะไดจะนิรูปถังเกเนภุสัยยุภาษาติยังอ่านเตรียมนะภาษาก็บานนะครับប្រែអ្នកទាំងឡាយដែលសោកនឹងទុក្ខប៉ះពាល់ហើយទោះនៅក្នុងស្រុកឬព្រៃមិនត្រូវក្តៅក្រហាយអំពីខ្លួនឬអំពីអ្នកដតីឡាយផាសធរទាំងឡាយរមែងប៉ះពាល់ត្រូវបានព្រោះអាស្រ័យឧបធិកាលបើឧបធិមិនមានផាសធរទាំងឡាយប៉ះពាល់ត្រូវដូចមិនដាច់បានសក្ការៈសូត្រទី4ចប់នឹងគឺសេចក្តីដែលមាននៅក្នុងបៃតកខ្ញុំនៅអាត្មាពោលទៅតាមលំដាប់លំដោយហើយនឹងបានអត្ថាធិប្បាយនៅក្នុងព្រះអត្ថកថាតាមសំគួរតាមការពេលវេលាទៅណាសក្ការៈសូត្រសំដែងតាក់តងទៅជាមួយនឹងលៀបសក្ការៈដែលកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃហើយនឹងការវិនិច្ឆ័យលៀបរបស់ពួកប្រតិជពន្ធរដ្ឋ័យទាំងឡាយទាំងណាក្នុងបរមត្ថទីបនីលោកបានបញ្យលសក្តីក្នុងប្រសោតក្នុងសក្ការៈសូត្រណាទាំងណាក្នុងពាក្យថាសក្ការៈយើងដឹងហើយគុណចាស់ញាតិញោមណាគុណចាស់ញាតិញោមធ្លាប់ស្ដាប់ធ្លាប់សិក្សាអាចយល់ពាក្យសក្ការៈនេះគឺយើងបែងចែកទៅតាមលៀបសក្ការៈគឺបច្ច័យ4ណាមានសម្ពុទ្ធចីវរមានចង្ហាន់បណ្ណបាតមានសេនាសនៈនិងគិលានភេសជ្ជៈណាដឹងយើងនិយាយពីបច្ច័យ4របស់ភិក្ខុសង្ឃណាហើយបើគ្រហស្ថក៏យើងនិយាយអំពីសម្ពុទ្ធខអាវអាហារបរិភោគណាទីលំនៅមានផ្ទះសំបែងជាដើមហើយនឹងតាមកែរោគហ្នឹងហើយហ្នឹងលៀបសក្ការៈមួយយ៉ាងហ្នឹងគឺបានដល់បច្ច័យ4នោះឯង
ម្យ៉ាងទៀតគឺបានដល់ការគោរពការកោតក្រែងណាក្រទទួលថ្វាយបង្គំណាដោយកាយដោយវាចាមានបរិវារអីហោហែច្រើនអញ្ចឹងទៅណាអញ្ចឹងក៏ជាសក្ការៈដែរជាសក្ការៈដែរណាអញ្ចឹងលៀបសក្ការៈទាំងឡាយកើតឡើងដល់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏មិនមែនជារឿងដែលកើតឡើងឯងឯងណាមិនមែនមនុស្សទេវតាព្រំណាអ្នកមកបង្កើតនៅលៀបសក្ការៈឲ្យគឺអត់ទេគឺលៀបសក្ការៈទាំងអស់នោះឯងកើតឡើងព្រោះអាស្រ័យបុណ្យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គកសាងសន្សំបារមីណាព្រះអង្គកសាងសន្សំបារមីគិតត្រឹមទទួលពុទ្ធជាកមកគឺ4អសង្ខ័យនឹង100000កាប់នឹងបើយើងគិតត្រឹមទទួលការព្យាកររបស់ព្រះសម្មាសម្ពុទ្ធិបង្កតែបើយើងគិតទាំងការនៅគិតក្នុងចិត្តទាំងការបញ្ចេញវាចាធ្វើល្អផ្សេងផ្សេងគិតដើម្បីត្រាស់ជាពុទ្ធប្រាថ្នាដើម្បីបញ្ចេញវាចាដើម្បីត្រាស់ជាពុទ្ធនោះអាហ្នឹងគឺសរុបទាំងអស់20អសង្ខ័យនឹង100000កាប់វិញនោះអញ្ចឹងបន់ទាំងឡាយនោះឯងឲ្យផលនៅក្នុងជាតិចុងក្រោយឃើញណាព្រោះព្រះអង្គត្រាស់ជាពុទ្ធហើយលែងមានកំណើតកើតនៅក្នុងភពថ្មីទៀតឃើញណាបរលោកសម្រាប់ព្រះអង្គតទៅខាងមុខក៏អត់មានដូច្នេះបុណ្យកុសលដែលព្រះអង្គធ្វើទាំងអម្បាបានតាំងពីផ្ដើមសំបារមីដើម្បីត្រាស់ជាពុទ្ធមករហូតដល់បារមីគ្រប់ណាបារមីគ្រប់គ្រាន់ដែលធ្វើឲ្យបានត្រាស់ជាពុទ្ធនោះបនកុសលទាំងឡាយណាដែលនៅមិនទាន់ឲ្យផលគឺមកឲ្យផលទាំងអស់ឲ្យផលនៅក្នុងជាតិចុងក្រោយហ្នឹងណាសរុបឲ្យផលនៅក្នុងជាតិចុងក្រោយគឺក្នុងជាតិដែលបានត្រាស់ជាពុទ្ធនោះឯងព្រោះអាស្រ័យបនដែលព្រះអង្គបានកសាងសន្សំច្រើនមកនោះឯងទើបធ្វើឲ្យពួកទេវតាព្រមទាំងឡាយមាននូវសេចក្តីជ្រះថ្លាបូជាព្រះអង្គដោយគ្រឿងសក្ការៈដែលជាទេពមានផ្កាដែលជាទេពណាហើយមានអាហារដែលជាទេពហ្នឹងហើយពេលខ្លះគឺយកអាហារមកណាយកអាហារមកបូជាព្រះអង្គដែរណាទាំងណាដូចការព្រះអង្គទុក្រកិយាអីហ្នឹងណាទាំងណាហ្នឹងណាហើយព្រះអង្គនិមន្តទៅបិណ្ឌបាតអីណាដែលនាងសុជាតាថ្វាយមធុបាយ៉ាអីនោះសុទ្ធតែទេវតាមកជួយធ្វើចង្ហាន់ដាក់រស់តែជាទៀបចូលទៅនឹងទៅណាដល់មុនព្រះអង្គត្រាស់ដឹងនោះទៅដល់រហូតដល់ព្រះអង្គត្រាស់ដឹងហើយនោះក៏ពេលខ្លះមានទេវតាមកដូចជាទុគតៈបរោះអីហ្នឹងមកណាធ្លាប់ធ្វើបន់ធ្វើទៀនអីណាទេវតាមកជួយធ្វើចង្ហាន់ដាក់រស់ទៀបចូលណាទាំងហ្នឹងទេវតាទាំងឡាយក៏បបោជាព្រះសម្មាសម្ពុទ្ធដោយគ្រឿងសក្ការៈទាំងឡាយផងដែរហើយមនុស្សទាំងឡាយណាទាំង4ត្រកូលមានត្រកូលក្សត្រត្រកូលព្រាមត្រកូលវេស្សត្រកូលសោត្រៈឬក៏សុត្តៈណាជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធច្រើនមែនតើ
ហើយនាំយកនៅគ្រឿងសក្ការៈទាំងឡាយមានបច្ច័យ4ណាមានសម្ពុទ្ធជាវត្តជាដើមហើយក្នុងនោះក៏មានរួមទាំងគ្រឿងសក្ការៈផ្សេងផ្សេងដូចជាគ្រឿងក្រអូបគ្រឿងលាបណាច្រើនមែនតើនឹងយកទៅបូជាព្រះសម្មាសម្ពុទ្ធណាហើយបូជាព្រះសម្មាសម្ពុទ្ធហើយបូជាដល់ព្រះភិក្ខុសង្ឃទៀតណាអញ្ចឹងលៀបសក្ការៈទាំងអស់នោះឯងកើតឡើងព្រោះអាស្រ័យបុណ្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គកសាងសម្មកត្រូវឲ្យផលណាជាការឲ្យផលចុងក្រោយក្នុងកំណត់ដែលព្រះអង្គបានត្រាស់ជាពុទ្ធនោះណាបើព្រះអង្គមិនបានសន្សំបុណ្យបារមីមកទេមនុស្សទេវតាព្រមទាំងឡាយក៏មិនបានបូជាព្រះអង្គដែរណាអញ្ចឹងតែណាអីការបូជានឹងឯងអ្នកខ្លះបូជាច្រើនតែណាតែពួកប្រជាឬក៏ពួកកហបតីខ្លះពួកព្រាមពួកកហបតីខ្លះគឺនាំយកនៅគ្រឿងសក្ការៈទាំងរទេះទាំងរទេះទៅណាណាដោយលោកបញ្ញុលអំពីលោកសំដែងលើពីរឿងអន្តកៈព្រាមនិងវិន្ទព្រាមជាដើមគឺថានាំយកនៅតយធរនាំយកតយធរគឺច្រើនណាតាអធិកថាលោកបញ្ញុលហ្នឹងគឺថាដាក់រទេះដល់ទៅ100រទេះហ្នឹងក៏មានដែរនាំយកមកដើម្បីធ្វើបុណ្យណាបូជាព្រះសម្មាសម្ពុទ្ធព្រះភិក្ខុសង្ឃទាំងណាណងក្រន្តែនិយាយខែបទៅខែបតេតនទៅជាមួយនឹងលៀបសក្ការៈដែលកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធព្រះភិក្ខុសង្ឃនៅពេលដែលលៀបសក្ការៈកើតឡើងច្រើនចំពោះព្រះសម្មាសម្ពុទ្ធព្រះភិក្ខុសង្ឃយ៉ាងនោះហើយនោះពូនិក្រុណន្តេរថៃទៅជាវិនិច្ឆ័យលៀបទៅវិញទៅណាទៅជាវិនិច្ឆ័យលៀបទៅវិញព្រោះកាលដែលព្រះសម្មាសម្ពុទ្ធអំព្រះភិក្ខុសង្ឃមិនទាន់មាននៅក្នុងលោកព្រះអង្គមិនទាន់ត្រាស់ដឹងក្នុងលោកមិនទាន់មានព្រះភិក្ខុសង្ឃបួសនៅក្នុងពុទ្ធសាសនាមហាជនទាំងឡាយនាំគ្នាបូជាពូនិក្រុណពុទ្ធរថៃនេះច្រើនមែនតើណាចឹងនៅពេលដែលពូប្រិពីជអន្តរថៃទាំងអស់នោះឯងមានលៀបសការៈច្រើនគេសុបាយគេសុបាយពរពួកជនទាំងនោះគឺជាមិច្ឆាទិដ្ឋិនាំគ្នាប្រព្រឹត្តខុសណានាំគ្នាប្រព្រឹត្តខុសតែមហាជនគេជ្រះថ្លាតែដោយសារតែក្នុងសម័យនោះមិនទាន់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនាំគ្នាទៅបូជាច្រើនណាស់ណាមានពតចៃវរមានអាហារបណ្ដបាតមានសេនាសនៈទីដំណើមានភេទជ្ជៈមានផ្កាកម្រងអីគ្រឿងកោបគ្រឿងលៀបផ្សេងផ្សេងអីចឹងណាបូជាពួកប្រតិភិជនទេរថៃទាំងអស់នោះតែនៅពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងព្រះអង្គផ្សព្វផ្សាយពុទ្ធសាសនាព្រះអង្គសំដែងនៅប្រធមវិខោសង្ឃទាំងឡាយក៏សំដែងនៅប្រធមផ្សព្វផ្សាយសាសនាតាមនិកមជនបទនានាតាមនគរនានាចឹងទៅពុទ្ធបរិស័ទជ្រះថ្លាច្រើននាំគ្នាបូជាព្រះសម្មាសម្ពុទ្ធព្រះភិក្ខុសង្ឃច្រើនអ្នកដែលធ្លាប់នាំសក្ការៈទៅបូជាពួកព្រះពាជ្ញាទេរថៃក៏ឈប់នាំនេះទៅ
វានៅសល់តិចតួចប្រឡោះហើយលៀបសក្ការៈរបស់ពួនដេរថៃក៏ត្រូវវិនិច្ឆ័យលៀបសក្ការៈកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃលោកប្រៀបបានដូចជាផ្លូវទឹកដែលហូរមិនដាច់អញ្ចឹងហ្នឹងហើយប្រៀបបានដូចជាផ្លូវទឹកដែលហូរមិនដាច់ហ្នឹងណាហ្នឹងលោកប្រៀបធៀបណាតែហ្នឹងណាគឺថាលៀបសក្ការៈនឹងឯងគឺរោគប្រមាណមិនបានច្រើនណាស់ដោយផ្លូវទឹករបស់ទន្លេធំ2មានខ្សែទឹកធំតែមួយគឺហូរចូលទៅបរិស័ទគ្រប់ទិសទីដែលជ្រះថ្លានាំយកលៀបសក្ការៈទៅបូជាព្រះសម្មាសម្ពុទ្ធនៅព្រះវិកុសលពេលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គមានបរិស័ទច្រើនមែនទែនហ្នឹងហើយហើយពួនដេរថៃហ្នឹងគឺថាអព្រះស្មីអស់ព្រះសម្មាសម្ពុទ្ធប្រៀបបានដូចជារះស្មីព្រះអាទិត្យពួនដេរថៃប្រៀបបានដូចជារះស្មីរបស់សត្វអំពិលអំពែកអញ្ចឹងណាបាត់ឆឹងពេលនោះឯងពួនដេរថៃទាំងឡាយទ្រាំអត់បានណាតែណាទ្រាំចំពោះលៀបសក្ការៈដែលកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសង្ឃមិនបានណាត្រូវសេចក្តីច្រណែនគ្រប់សង្កត់ណាត្រូវសេចក្តីច្រណែនគ្រប់សង្កត់នៅពេលដែលមានសេចក្តីច្រណែនចំពោះលៀបសក្ការៈរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសង្ឃក៏នាំគ្នាចងអាឃាតតាមព្យាបាទណាតាមព្យាបាទព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសង្ឃគឺថាយើងណាពួកយើងបានជួបព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសង្ឃទីណាយើងនឹងពោលបរុសវាចាគឺជេប្រតិចព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសង្ឃដោយពាក្យសម្ដីអាក្រក់ឲ្យជៀសចេញទៅណានឹងគំនិតដែលពួកព្រះពាជក់ដែលរដ្ឋថៃនឹងឯងបានសន្ទនាបានពិភាក្សាគ្នាហ្នឹងអញ្ចឹងនៅពេលដែលបានជួបជាមួយនឹងភិក្ខុសង្ឃទោះបីជាលោកនិមន្តបិណ្ឌបាតនៅក្នុងនគរក្តីនៅក្នុងនិគមក្តីលោកនិមន្តបិណ្ឌបាតនៅទីណាមួយក៏ដោយតែឃើញជេរបងសំបីតែភិក្ខុសង្ឃនិមន្តតាមព្រៃដែលលោកចូលទៅប៉ាលោកចូលទៅប្រតិបត្តិធម៌នៅក្នុងព្រៃហ្នឹងក៏ជេរដែរតែឃើញហ្នឹងអញ្ចឹងពួកព្រះពាជ្ញាណរដ្ឋ័យឃើញភិក្ខុសង្ឃក្នុងស្រុកក្តីក្នុងព្រៃក្តីទីណាមួយក្តីគឺជេរដោយសម្ដីជារបស់អសប្បុរសជេរប្រតិចដោយពាក្យសម្ដីអាក្រក់ផ្សេងផ្សេងតែណាជេរដោយអកោសវត្ថុហ្នឹងណាមានពាក្យសម្ដីអាក្រក់ណាអកោសវត្ថុណាយ៉ាងនិយាយអំពីអកោសវត្ថុហ្នឹងនឹកឃើញដល់អកោសភារទ្វេជព្រាមហ្នឹងហើយជេរព្រះសម្មាសម្ពុទ្ធជេរដោយអកោសវត្ថុទៅឯងណាពាក្យសម្ដីអាក្រក់ហ្នឹងហៅថាអកោសវត្ថុយ៉ាងស្ដាប់ពាក្យសម្ដីហ្នឹងទៅគឺពិបាកស្ដាប់អាជេណាប្រមាថដោយអាកោធវធុនេះធ្ងន់ធ្ងរទេណាធ្ងន់ធ្ងរណាស់
ណាគុណចាស់ញាតិញោមធ្លាប់ស្ដាប់ធ្លាប់សិក្សាអំពីពីជេទាំងនោះបានគួរឲ្យខ្លាចណាស់ទាំងណាណាគួរឲ្យខ្លាចព្រោះពាក្យទាំងអស់នោះគឺយើងគិតថាការជេរចំពោះក្មេងៗអីអាហ្នឹងមើលទៅបាបតែតែមិនច្រើនណាដល់ទៅពេលយើងស្ដាប់ពីរឿងការជេរជេរព្រះសម្មាសម្ពុទ្ធណាជេរភិក្ខុសង្ឃអីចឹងមើលបើណាជេរដោយអកោសវត្ថុហ្នឹងណាតែវាមានទោសប៉ុណ្ណាទៅអគឺមានទោសច្រើនណាស់តែណាមានទោសច្រើនមែនតើមិនមែនមានទោសតិចតួចអីហ្នឹងទេណាបើជេរដល់ព្រះអរហន្តទៀតគឺហាមសួរនិពានណាតែមិនមែនធម្មតាទេតែអាហ្នឹងគឺពាក្យជេរណាណាអកោសវត្ថុហ្នឹងប្រើពាក្យសម្ដីអាក្រក់ប្រគោះបោះបោកណាណែមានពាក្យថាជាតិកំណើតអីថោកទាបអីជាដើមអញ្ចឹងទៅណែតែជាដោយជាតិនោះណែជាដោយជាតិជាដោយកោតជេរដោយឈ្មោះអញ្ចឹងសត្វតែជាពាក្យជេរដែលតែតូនតូចមកអកោសវត្ថុនៅរហូតដល់ជេរថាអាអូតអាលាអាមិនដែលស្គាល់ឋានសួគ៌អីចឹងទៅអាហ្នឹងគឺជេរអាក្រក់ក្រក់ណាស់ទាំងណាហ្នឹងខ្ញុំណាថ្មាមិនបានរៀបរាប់ពីអកោសវត្ថុទាំង10ហ្នឹងទេគ្រាន់តែបញ្ជាក់ថាពាក្យមិនពីរោះណាជេរដោយជាតិដោយកោតជេរដោយណាប្រើពាក្យថាអាអូតអាលាជាដើមអីចឹងទៅហ្នឹងពួកពរិយពីជន់ដេរថៃគេនាំនៃជេរពីខុសសងអញ្ចឹងហើយពេលដែលភិក្ខុសង្ឃលោកបានស្ដាប់ពាក្យរបស់ពួកពរិយពីជន់ដេរថៃទាំងអស់នោះហើយក៏នាំយករឿងនឹងឯងទៅទូលព្រះសម្មាសម្ពុទ្ធណានាំយករឿងនឹងឯងទៅទូលព្រះសម្មាសម្ពុទ្ធនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបច្បាស់នៅសេចក្តីនោះហើយណាព្រះអង្គជ្រាបច្បាស់នៅសេចក្តីដែលភិក្ខុសង្ឃលោកបានទូលណាលោកបានទូលព្រះអង្គទ្រង់បណ្ឌឺឧទានតែណាពាក្យដែលព្រះអង្គទ្រង់បណ្ឌឺឧទានក្នុងបេដកភាគ52ទំព័រ139ទំព័រ140ណាព្រះអង្គទ្រង់បណ្ឌឺឧទានថាគាមេអរញ្ញេសុខទុក្ខផតថាណេវត្តតោណោបរតោតិហេថាភុសន្តិភាសាឧបធੰបដិច្ចនិរូបធੰគេណភុសេយុ
ភាសាតិថែមតិក៏បានមិនថែមតិក៏បានដែរណាពាក្យហ្នឹងប្រែថាអ្នកទាំងឡាយដែលសោកនឹងទុកប៉ះពាល់ហើយទោះនៅក្នុងស្រុកឬព្រៃមិនត្រូវក្តៅក្រហាយអំពីខ្លួនឬអំពីអ្នកដតីឡើយភាសាធម៌ទាំងឡាយរមែងប៉ះពាល់ត្រូវបានព្រោះអាស្រ័យឧបធិកាលបើឧបធិមិនមានភាសាធម៌ទាំងឡាយប៉ះពាល់ត្រូវដូចមិនដាច់បានចឹងយើងស្ដាប់ការបញ្យលប្រកាសថាបន្តទៀតក្នុងអធិកថាលោកបានអធិប្បាយពាក្យនៅក្នុងបាលីថាបទថាគាមេអរញ្ញេសុខទុក្ខផតថាសូមបញ្ជាក់ថាផតថាហ្នឹងយើងប្រើថាផតថោក៏បានដែរណាណាសេចក្តីថាអ្នកមានសោកនឹងទុកពលត្រូវហើយគឺសោយសោកនឹងទុកក្នុងទីណាមួយមិនថាស្រុកឬព្រៃមានព្រមដោយហេតុនៃសោកនឹងទុកទាំងនោះមានន័យថារស់នៅក្នុងស្រុកឬក្នុងព្រៃក្តីឲ្យតែហេតុដែលនាំឲ្យកើតសេចក្តីសោកក៏ទទួលបានសេចក្តីសោកណាហេតុដែលនាំឲ្យកើតសេចក្តីទុកក៏ទទួលបានសេចក្តីទុកចឹងទៅមានន័យថាសោកនឹងទុកមកជាផលរបស់កម្មណាសោកនឹងទុកជាផលរបស់កម្មសោកសេចក្តីសោកតាមផ្លូវកាយតាមផ្លូវចិត្តជាផលរបស់បុណ្យសេចក្តីទុកតាមផ្លូវកាយតាមផ្លូវចិត្តជាផលរបស់បាបចឹងទៅណានៅក្នុងទីនេះយើងនិយាយអំពីសោកនឹងទុកដែលជាផលរបស់បុណ្យនិងផលរបស់បាបណាយើងអត់និយាយដល់សេចក្តីសោកនៅក្នុងឈាមនៅក្នុងអីនោះទេណាណាងបទថាគាមេអរញ្ញេសុខទុក្ខផតថានោះទៀតណាបានទទួលនៅសេចក្តីសុខនិងសេចក្តីទុក្ខទោះបីជានៅក្នុងទីណាមួយក៏ដោយនៅក្នុងស្រុកក្តីនៅក្នុងព្រៃក្តីហើយបទថាណេវត្តតោណោបរតោតេហេថាសេចក្តីថាអ្នកទាំងឡាយចូលកំណត់ទុក្ខនៅសុខនិងទុក្ខនោះថាមិនមែនជារបស់ខ្លួនទាំងមិនមែនជារបស់អ្នកដតីថាអញបានទទួលសុខបានទទួលទុក្ខសុខរបស់អញទុក្ខរបស់អញនឹងថាសុខនេះអ្នកដតីឲ្យកើតឡើងដល់អញក៏មិនមែនដែរគឺមិនឲ្យប្រកាន់ថាសេចក្តីសុខជារបស់ខ្លួនឬក៏សេចក្តីទុក្ខជារបស់ខ្លួនទេប្រហែលអ្វីប្រហែលអ្វីព្រោះក្នុងខណ្ឌបញ្ចកនេះមិនមានវត្ថុអ្វីអ្វីដែលគួរនឹងឃើញថាជាអញថាជារបស់អញថាជាអ្នកដតីឬជារបស់អ្នកដតីឡើយតាមការពិតនោះសេចក្តីសោកឬក៏សេចក្តីទុក្ខទាំងអស់នោះគឺជាសង្ខារធម៌តែម្យ៉ាងប៉ុណ្ណោះដែលកើតឡើងព្រោះអាស្រ័យហេតុបច្ច័យហើយក៏រលត់ទៅជាធម្មតានឹងព្រះអង្គឲ្យពិចារណានៅក្នុងរឿងនឹងចឹងទៅណាសោកនឹងទុក្ខនឹងណាទេមិនមែនជារបស់ខ្លួនហើយក៏មិនមែនជារបស់អ្នកដតីសោកនឹងទុក្ខដែលកើតឡើងព្រោះអាស្រ័យហេតុសោកនឹងទុក្ខដែលកើតឡើងព្រោះអាស្រ័យហេតុដែលនាំឲ្យកើតឡើងហើយអាស្រ័យខណ្ឌ5ហ្នឹងតែបើគ្មានខណ្ឌ5ទេគ្មានសោកគ្មានទុក្ខដែរអញ្ចឹងសោកនឹងទុក្ខក្នុងទីនេះដូចបញ្ជាក់អញ្ចឹងសោកគឺមិនមែនសំដៅយកលោកុត្តរៈសោកមិនមែនសំដៅយកព្រះនិព្វានទេសម្ដៅយកទឹកដីសក់ដែលកើតឡើងសម្រាប់សត្វនៅក្នុងភពនេះណា
ចឹងព្រះអង្គឲ្យពិចារណាថាសេចក្តីសោកក្តីសេចក្តីទុក្ខក្តីដែលកើតឡើងព្រោះអាស្រ័យហេតុជាសង្ខារធម៌កើតឡើងហើយក៏រលត់ទៅវិញជាធម្មតាមិនមែនជារបស់មនុស្សទេវតាព្រមណាមួយនោះទេណាណាហើយបាត់ថាភុសន្តិភាសាឧបធង្គប្រចាំសេចក្តីថាដែលឈ្មោះថាភាសាជាការដឹងនៅសោកនឹងទុក្ខនោះអាស្រ័យឧបធិពលគឺខន្ធបញ្ចកៈរមែងពលត្រូវនៅអារម្មណ៍ដែលជារបស់ខ្លួនក្នុងកាលឧបធិនោះមានគឺប្រព្រឹត្តទៅក្នុងឧបធិនោះឯងណាព្រោះអាស្រ័យឧបធិហ្នឹងហើយឧបធិនេះគឺខន្ធឧបធិណាខន្ធឧបធិគ្រឿងធ្ងន់គឺខន្ធ5ណាខន្ធ5ជាគ្រឿងធ្ងន់ទេអញ្ចឹងបើគ្មានខន្ធ5ទេសោកទុក្ខក៏អត់កើតមានដែរណាដឹងបានលោកសំដែងថាព្រោះអាស្រ័យឧបធិគឺខន្ធបញ្ចកៈនេះឯងទេបើគ្មានរូបទេគ្មានសក់ខវេទនាដែលកើតឡើងព្រោះអាស្រ័យកាយឡើយណាបើគ្មានរូបទេគ្មានសក្តិសក់ដែលកើតតាមផ្លូវកាយបើគ្មានរូបទេក៏គ្មានសក្តិសក់ដែលកើតតាមផ្លូវចិត្តដូចគ្នាដែរណាហ្នឹងភពដែលមានខណ្ឌ5ណាតែកាលណាបើមាននៅសក្តិសក់ផ្លូវកាយហើយជាហេតុឲ្យបានសក្តិសក់តាមផ្លូវចិត្តដែរហ្នឹងហើយបើយើងនិយាយភពដែលមានខណ្ឌ4អាហ្នឹងគឺមិនបាច់អាស្រ័យរូបទេដូចជាអរូបព្រំអីចឹងតែក្តីសុខកើតឡើងអាស្រ័យនាមធម៌តែម្យ៉ាងមិនអាស្រ័យរូបធម៌ទេតែភពដែលមានខណ្ឌ5មានមនុស្សទេវតាជាដើមនេះតែក្តីសុខកើតឡើងព្រោះអាស្រ័យរូបហ្នឹងឯងរូបកាយិកសុខតែក្តីសុខកើតឡើងព្រោះអាស្រ័យកាយដែលមិនមានជំងឺមិនមានរោគវិបាកជាដើមចិត្តសក្តិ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 តាមផ្លូវចិត្តគឺសក្តិសក្តិដែលកើតឡើងព្រោះតាមផ្លូវកាយមានជំងឺបៀតបៀនធ្វើឲ្យចិត្តសុបាយណាធ្វើឲ្យចិត្តសុបាយហើយនឹងការបាននៅលៀបសក្ការៈកិត្តិយសគេឈ្មោះដតីជាច្រើនទៀតដែលធ្វើឲ្យកើតសក្តិសក្តិតាមផ្លូវចិត្តមានច្រើនណាគុណចាស់ញាតិញោមរៀបរាប់ថែមទៀតចុះណាដឹងជាឡើងវិញថាសេចក្តីសុខមកឯងកើតឡើងព្រោះអាស្រ័យខណ្ឌហ្នឹងបើគ្មានខណ្ឌទេសេចក្តីសុខក៏អត់មានដែរសេចក្តីទុក្ខតាមផ្លូវកាយតាមផ្លូវចិត្តក៏ដែរបើគ្មានខណ្ឌហ្នឹងទេបើគ្មានរូបខណ្ឌនិងនាមខណ្ឌទាំង4នោះទេឬក៏យើងរាប់ថាបើគ្មានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនោះទេសេចក្តីទុក្ខក៏អត់មានដែរបានលោកបញ្ញុលអំពីពាក្យថាភាសាគឺការប៉ះកែប៉ះនៅសោកនឹងទុកហ្នឹងណាបើគ្មាននៅខណ្ឌបញ្ញកៈហ្នឹងទេភាសាក៏អត់អាចប៉ះអត់អាចកើឡើងបានណាណាបើយើងនិយាយតាមលំដាប់នៅក្នុងប្រជាធិបតេយ្យភាសាកើឡើងប្រអាស្រ័យអយតនៈតែក្នុងទីនេះគឺលោកសរុបយកភាសាដែលកើឡើងប្រអាស្រ័យឧបធិគឺខណ្ឌហ្នឹងណាខណ្ឌ5ហ្នឹងទៅណាសំបីតែអតុខមៈសោកណាគឺអពេខាក៏លោកសង្គ្រោះចូលទៅក្នុងសក់នៅក្នុងបត់នេះដែរណាតែជារួមមកថាបើគ្មានខណ្ឌបញ្ញកៈដែលជាខណ្ឌធុពតិនេះទេសេចក្តីសក់ក្តីសេចក្តីទុក្ខក្តី
សេចក្តីមិនសោកបន្ទុកក្តីដែលហៅថាឧបេខាណាក៏មិនមានបើគ្មានខណ្ឌបញ្ញកាអញ្ចឹងវេទនាទាំង3នោះសោកវេទនាទុក្ខវេទនាអទុក្ខមសោកវេទនាដែលកើតឡើងប្រអាស្រ័យខណ្ឌ5ណាបើគ្មានខណ្ឌ5ទេវេទនាទាំងនោះក៏មិនកើតឡើងដែរណាដើម្បីសម្ដែងប្រការដែលភាសាទាំងនោះមិនពលត្រូវលោកទៅពោធនិរូបថੰគេអ្នកភុសេយុភាសាเนี่ยភុសេយុភាសាភាសាក៏3ពលត្រូវធัวដែលមិនមានឧបតិប្រហេតណាការឧបតិគឺខណ្ឌមិនមានដោយប្រការទាំងពួងប្រហេតណាណោភាសាទាំងនោះទៅក៏3ពលត្រូវព្រោះថាហេតុនោះមិនមានមានន័យថាកាលណាបើភាសាមិនបើឧបតិមិនមានទេបើខណ្ឌ5មិនមានទេភាសាដែលពលត្រូវនៅវេទនាជាសុចតុក៏អត់មានដែរអត់មានទេហ្នឹងហើយបើសិនបើលោកទាំងឡាយមិនប្រាថ្នាសោកនឹងទុកដែលកើតឡើងព្រោះការជេរជាដើមពួកលោកក៏បីធ្វើសេចក្តីព្យាយាមក្នុងសេចក្តីមិនមានឧបតិដោយប្រការទាំងពួងនោះឯងណាអញ្ចឹងព្រះអង្គទ្រង់សម្ដែងជាមួយវិខុទាំងឡាយថាប្រសិនបើពួកអ្នកទាំងឡាយនេះមិនប្រាថ្នានៅពាក្យជេរមិនចង់ស្ដាប់ពាក្យជេរមិនចង់ឮនៅពាក្យជេរនឹងទេអ្នកទាំងឡាយក៏បីព្យាយាមចម្រើនធម៌ដើម្បីឲ្យបានសម្រេចមគ្គផលដើម្បីបាននៅព្រះនិព្វានលុះត្រាតែរំលត់ខណ្ឌនេះលុះត្រាតែរំលត់ខណ្ឌនេះទើបរួចផុតឬក៏ថាมันលើពាក្យជេរតទៅទៀតណាអញ្ចឹងបានក្នុងអធិកថាលោកបញ្ញុលថាព្រះសូត្រនេះគឺព្រះអង្គទ្រង់សម្ដែងលើកយកនៅអនុបាទិសេសនពាណិធិធនឹងឯងជាកំពូលណាគេថាបានជប់ស្រេចដោយអនុបាទិសេសនពាណិធិធមានន័យថាបរិនិព្វានណាតើការបរិនិព្វានដែលមិនមានខណ្ឌនៅក្នុងភពនេះណាទៅឈប់ទទួលនៅផលរបស់អកុសលព្រោះការស្ដាប់នៅពាក្យជេរអ្នកដតីដែលគេជេរហ្នឹងអាហ្នឹងគឺជាផលរបស់បាបហ្នឹងហើយដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក្នុងព្រះវិន័យក្តីក្នុងប្រសុទ្ធក្តីក្នុងព្រះធម្មក្តីដែលព្រះអង្គសម្ដែងពាក្យថាបើខណ្ឌ5នេះនៅមានអរាមណាសេចក្តីទុកនៅមានអរាមនោះឯងឯណាខណ្ឌ5នៅមានអរាមណាសេចក្តីទុកនៅមានអរាមនោះឯងខណ្ឌ5មិនទាន់បែកធ្លាយណាអរាមណាខណ្ឌ5មិនទាន់រលត់ក្នុងភពអរាមណាក្នុងន័យនេះគឺចង់បញ្ជាក់ទៅលើការប្រេតនិព្វានឯងមានន័យថាបើមិនទាន់ប្រេតនិព្វានអរាមណាទេខណ្ឌ5នៅតែមាននៅក្នុងលោកនេះបាបនៅតែមានឱកាសឲ្យផលបន់ក៏នៅតែមានឱកាសផលមិនមែនមានតែបន់ឲ្យផលទេណាទេបាបក៏មានឱកាសផលដែរឯណាព្រះខៃណាស្រោមលោកមិនប្រព្រឹត្តធ្វើបាបទេប៉ុន្តែជីវិតរបស់លោករស់នៅក្នុងជាតិចុងក្រោយហ្នឹងណាមុនប្រេតនិព្វានហ្នឹងណាគឺលោកទទួលនៅផលរបស់បាបក៏មានដែរដោយជាការឃើញរូបមិនល្អឬសម្លេងមានពិរោះធំក្លិនមិនល្អដឹងរសមិនឆ្ងាញ់ទទួលសម្ភោះមិនល្អអីហ្នឹង
ដងគឺជាផលរបស់បាបដែលធ្លាប់ធ្វើពីមុនមកឬក៏ធ្វើក្នុងបច្ចុប្បន្នដោយព្រះអង្គុលីមាលអញ្ចឹងគេណាគឺបាបមានឱកាសឲ្យផលមានឱកាសឲ្យផលទៅណារឿងបន់យើងលេងនិយាយហើយមានន័យថាបន់គឺឲ្យផលច្រើនមិនអាចគិរណីបានទេបន់ឲ្យផលរហូតដល់ឲ្យបានសម្រេចជាព្រះខៃណាស្របបានសម្រេចអរហត្តមេអរហត្តផលបានជាព្រះខៃណាស្របដឹងបន់យើងដឹងហើយថាឲ្យផលរហូតដល់បានសម្រេចធោះចិនខ្ពស់តែបាបនោះក៏នៅតែមានឱកាសផលដូចគ្នាដល់រាបណាដែលខណ្ឌនៅមានដល់រាបនោះគឺបន់ក៏ឲ្យផលបាបក៏មានឱកាសផលតើតែខណ្ឌនឹងឯងរលត់លែងកើតទៅក្នុងភពថ្មីទៀតណាតើតែបរិនិព្វានដោយអនុបាទិសេសនិព្វានធាតុគឺរំលត់ខណ្ឌលែងមាននៅក្នុងភពទៀតលែងតកើតនៅក្នុងភពទៀតពេលនោះឯងគឺផុតអំពីពាក្យជេផុតអំពីការទទួលនៅអារម្មណ៍មិនល្អទាំងអស់នៅក្នុងលោកអញ្ចឹងកូនចាស់ញាតិញោមស្ដាប់នៅក្នុងសេចក្តីនេះហើយក៏បីបានជ្រាបថាប្រកក្តីនៃជីវិតរបស់យើងតបបីទៅរស់នៅទីណាក៏ដោយអោយតែមានមនុស្សចាប់ពី2នាក់ឡើងទៅហើយគឺថាតែងតែទទួលលោកធម៌ហើយតែរឿងណាសសានន្ទីអីរឿងសក់ទុកអីហ្នឹងតែមានធម្មតាលោកធម៌ទាំង8យើងលើកមកទាំងអស់ក៏បានដែរណាមានលៀប1មិនមានលៀប1មានយោស1មិនមានយោស1សសើ1នន្ទី1សក់នឹងទុក1ហ្នឹងណាសក់1ទុក1ហ្នឹងអញ្ចឹងលោកធម៌ទាំង8នេះសត្វលោកទៅដល់ទីណាលោកធម៌ជាប់តាមសត្វលោកដល់ទីនោះដែរណាបើយើងចង់បានតែសុខមិនចង់បានទុក្ខក៏មិនអាចមិនយថាណៈដែរបើចង់បានតែសរសើរមិនចង់បាននិន្ទាក៏មិនយថាណៈដែរបើចង់បានតែលៀបមិនចង់បានការមិនមានលៀបក៏មិនយថាណៈដែរព្រោះយើងមិនអាចបានតាមចង់ណាលោកធម៌ទាំងឡាយតែងកើតឡើងព្រោះអាស្រ័យហេតុណាមានលៀបមានយោសសើរនឹងសក់កើតឡើងព្រោះអាស្រ័យបុណ្យអុយផលมันមានលៀបมันមានយោនិន្ទានឹងຕົកព្រោះបាបអុយផលអញ្ចឹងឃើញថាបុណ្យនឹងបាបតាមជាប់អុយផលសត្វលោកគ្រប់ពេលវេលាគ្រប់ពេលវេលាហ្នឹងហើយបើមិនចង់អុយបុណ្យបាបអុយផលទេមិនចង់ទទួលសក់នឹងຕົកទេអាហ្នឹងតលតែប្រេនិពីនដោយប្រខែងអាស្របប្រេនិពីនទៅគឺលែងទទួលសុខនឹងទុកនៅក្នុងភពនេះទៀតហើយតែទទួលបានតែសេចក្តីសុខមួយយ៉ាងនៅក្នុងព្រះនិព្វានដែលហៅថាអេកន្តបរមសុខណានឹងសេចក្តីសុខមានតែសេចក្តីសុខតែមួយយ៉ាងគាត់មិនមានការប្រែប្រួលទេណាសុខនៅឯងគឺមិនមានការប្រែប្រួលទេណដ្ឋិសន្តិប្រាំងសុខខាងណាពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយអញ្ចឹងសេចក្តីសុខស្ងប់នៅក្នុងទីនេះសំដៅដល់សេចក្តីសុខក្នុងព្រះនិព្វានរបស់ឯងប៉ណ្ណឹងទៅខ្ញុំណាត់អាត្មាអធិប្បាយព្រះធម៌នៅក្នុងសក្ការៈសោតយ៉ាងណាទៅសោតដែលសំដែងអំពីលៀបសក្ការៈកើតឡើងដល់ព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសងច្រើនហើយពូប្រតិជនដេរថៃក៏វិនិច្ឆ័យលៀបសក្ការៈទ្រាំជាមួយនឹងលៀបសក្ការៈដែលកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធនិងព្រះវិខុសងមិនបានក៏នាំទៅជេពួកវិខុសងណា
ក្នុងស្រុកក្នុងព្រៃឲ្យតែឃើញជេរទាំងអស់ហើយវិខោសង្ឃក៏ទូលរឿងនោះដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងវិគាថាដូចដែលខ្ញុំប្រកាសអត្ថបទអត្ថាធិប្បាយមកដល់ឯងហ្នឹងអញ្ចឹងសក្ការៈសូត្រណាជាព្រះសូត្រទី4នៅក្នុងមជ្ឈលិន្ទវៈទី2ក្នុងគម្ពីរខុទ្ទកនិកាយឧទានដែលមានសម្ដែងនៅក្នុងបេដភិក52ទំព័រ137ដល់ទំព័រ140ណាទំព័រ137ហ្នឹងមានតែមួយជួរទេហើយទំព័រ140មានតែពីរជួរទេដែលពេញហ្នឹងគឺទំព័រ138ទំព័រ139ទៀតប៉ុណ្ណឹងណាសូមបញ្ចប់ការឡាយពធោប្រគិនបុណ្យដល់ប្រធានអធិរៈគ្រប់ព្រះអង្គជួនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងវេលាព្រឹកនេះណាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគិនពោជួនពោគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា